ជំនួយសតិភាគទី4លេខរៀងទី5មេណោធាត3ដួងគឺអ្វីគឺកិរិយាមេណោធាត1និងវិបាកមេណោធាត2ដួងនិងមេណោធាត3ដួងណាគឺកិរិយាមេណោធាត1ដួងនិងវិបាកមេណោធាត2ដួងកិរិយាមេណោធាតគឺជាធាតចិត្តដែលជាហេតុចិត្តនៃបញ្ចវិញ្ញាណចក្ខុវិញ្ញាណជាដើមត្រូវអាស្រ័យកិរិយាមโนធាតនេះកើតមុនរួចហើយរលត់ទៅជាអនន្តរបច្ច័យកិរិយាមโนធាតធ្វើអវិជ្ជនកិច្ចតាមបញ្ចទ្វារបញ្ចទ្វារវិជ្ជនកិច្ចជាជើងត្រោបញ្ចទ្វារវិថីចិត្តគឺជាចិត្តកើតឡើងមុនគេក្នុងបញ្ចទ្វារបើចិត្តនេះមិនបានកើតឡើងទេបញ្ចវិញ្ញាណជាដើមមិនបានកើតឡើងជាដាច់ខាតពោលគឺវិថីចិត្តតាមបញ្ចទ្វាររមែងមិនមានកិរិយាមโนធានគឺជាធាតចិត្តពុំមែនសត្វបុគ្គលមានកិរិយាគ្រាន់តែសម្រាប់ផ្លាស់វិបាកជាភវង្គឲ្យមកជាវិបាកក្នុងបញ្ចទ្វារស្ថានរបស់កិរិយាមโนធាតគឺនៅរវាងចន្លោះភវង្គគឺអង្គរសាអង្គភពហ្នឹងហើយនឹងបញ្ចវិញ្ញាណហ្នឹងគឺឋានកន្លែងទីតាំងកើតឡើងទីតាំងនៅរបស់កិរិយាមโนធាតគឺនៅរវាងចន្លោះភវង្គនិងបញ្ចវិញ្ញាណកិរិយាមโนធាតអាស្រ័យហតយវត្ថុតើបមិនមែនជាបញ្ចវិញ្ញាណធាតម្យ៉ាងទៀតមិនកើតនៅក្នុងបញ្ចទ្វាទៅមិនមែនជាមโนវិញ្ញាណធាតុនឹងក្នុងចំនួនចិត្ត171ដួងណាក្នុងចំនួនចិត្ត121ដួងដែលពុះស្ដាមានចែកជាវិញ្ញាណធាតុ7គឺចក្ខុវិញ្ញាណធាតុ1សោតវិញ្ញាណធាតុ1ឃាណវិញ្ញាណធាតុ1ជីវហាវិញ្ញាណធាតុ1កាយវិញ្ញាណធាតុ1មโนធាតុ1និងមโนវិញ្ញាណធាតុ1មโนធាតុបានដល់ចិត្ត3ដួងដោយដែលបានរាប់រួចហើយមាន2ជាតិគឺកិរិយាជាតិមាន1ដួងនិងវិបាកជាតិមាន2ដួងវិបាកមโนធាតុធ្វើកិច្ចទទួលអារម្មណ៍បន្តបន្តអំពីបញ្ចវិញ្ញាណកើតតែក្នុងបញ្ចទ្វាមាន2ដួងគឺ1ដួងជាកុសលវិបាកដឹងអារម្មណ៍ល្អនិង1ដួងទៀតជាអកុសលវិបាកដឹងអារម្មណ៍មិនល្អទាំង2ដួងនេះអាស្រ័យហតយវត្ថុរួមប៉ុន្តែมันបានកើតនៅក្នុងមโนទ្វាឡើយតើបជាមโนធាតុប៉ុណ្ណោះដោយកិរិយាមโนធាតុដែរមโนធាត3ដួងនេះក្នុង1ដួង2ដួងមានចេតសិក10ប្រកបជាមួយគឺសัพពចតៈសាធារណៈចេតសិក7និងវិតកៈវិចារៈអធិមោខៈបញ្ចវិញ្ញាណធាតមានឋាននៅរវាងកិរិយាមโนធាតនិងវិបាកមโนធាតនេះឯងគឺមโนធាត3ដួងណាបញ្ចវិញ្ញាណធាតមានស្ថាននៅរវាងកិរិយាមโนធាតនិងវិបាកមโนធាតនេះឯងគឺមโนធាត3ដួង
7សាពេតហមាមនោវិញ្ញាណធាតុយាតាំងសម្បយុត្តកានញ្ចតហមាណងអារាមណបច្ចយេនបច្ចយោប្រែថាធម៌ទាំងពួងជាបច្ច័យនៃមនោវិញ្ញាណធាតុនិងពួកធម៌ដែលប្រកបដោយមនោវិញ្ញាណធាតុនោះផងដោយអារាមណបច្ច័យបច្ច័យបរមត្តធម៌ទាំង4ព្រមទាំងបញ្ញត្តិมันមានវាអ្វីឡើយនឹងតួបច្ច័យក្នុងទីនេះគឺសំដៅយកបរមត្តធម៌ទាំង4ព្រមទាំងបញ្ញត្តិទៀតនឹងឲ្យបច្ចយបណ្ណៈមโนវិញ្ញាណធាតុ76ដួងហ្នឹងបើដោយពុស្ដា108ដួងបើដោយសង្ខេប76ហើយវាទ្វិបញ្ចវិញ្ញាណ10មโนធាតុ3ហើយចេតសិកប្រកប52នេះគឺជាបច្ចយបណ្ណៈនឹងរបស់បច្ច័យបូកសរុបបច្ច័យនឹងបច្ចយបណ្ណៈយ៉ាងតហមៀងអរភៈយេយេតហមីឧបច្ចន្តិចត្តចេតសិកាតហមីតេតេតហមីតេសੰតេសੰតហមីណងអារមណបច្ចយេនបច្ចយោប្រែថាយេយេតហមីពួកធោណាណាគឺចិត្ត121ដួងនិងចិត្តសឹក52យ៉ាងតហមៀងអរភៈប្ររពនៅធោណាណាគឺបរមត្តធោ4និងបញ្ញត្តិឧបច្ចន្តិចត្តចេតសិកាតហមាធោទាំងឡាយគឺចិត្តនិងចេតសិករមែងកើតឡើងតេតេតហមាពួកធោនោះនោះគឺបរមត្តធោ4និងបញ្ញត្តិតេសੰតេសੰតហមាណិងអារមណបច្ចយេនបច្ចយោជាបច្ច័យនៃពួកធោនោះនោះគឺជាបច្ច័យនៃចិត្ត121ដួងនឹងចេតសិក52ដោយអារម្មណបច្ច័យវៈចណត្ថៈចត្តចេតសិកាអាកន្តវារមន្តិអេតហាតេអារម្មណង្ចិត្តនឹងចេតសិកទាំងឡាយមកត្រេកអរក្នុងធម្មជាតិនេះដូច្នេះធម្មជាតិនេះហៅថាអារម្មណ៍គឺជាទីត្រេកអរនៃចិត្តជាទីតោងរបស់ចិត្តនឹងចេតសិកដែលតែងតែត្រេកអរក្នុងការដឹងអារម្មណ៍គឺត្រេកអរដោយអំណាចនៃអារម្មណបច្ច័យពន្យល់ពីអារម្មណ៍អារម្មណ៍គឺជាគ្រឿងតោងនៃចិត្តនឹងចេតសិកវិថីចិត្តតាមទ្វារទាំង6มันអាចកើតឡើងបានទេបើมันមាននៅអារម្មណ៍ទេនោះផែនដីព្រៃភ្នំទន្លេសមុទ្រស្រុកមនុស្សស្រុកទេវតាជាបញ្ញត្តិជាលោកដែលចិត្តនឹកគិតតែប៉ុណ្ណោះលោកដែលព្រះសម្មាសម្ពុទ្ធត្រាស់ដឹងគឺរូបារម្មណ៍សត្តិរម្មណ៍កន្តិរម្មណ៍រក្សារម្មណ៍ផតពីរម្មណ៍និងបរមត្តហមីរម្មណ៍តាមបរមត្តធម៌ពិតមិនមាននៅអវ័យក្រៅអំពីលោកដែលជាអារម្មណ៍មានរូបារម្មណ៍ជាដើមនេះឡើយក្រៅអំពីចិត្តនិងចេតសិកមិនមានអវ័យកើតឡើងដឹងនៅលោកទៀតទេការដឹងនៅលោកពុំមែនជាមនុស្សសត្វបុគ្គលឡើយចិត្តចេតសិកកើតឡើងដឹងលោកគឺអារម្មណ៍តាមទ្វារ6ហើយត្រូវរលត់បាត់ទៅវិញប្រាត់ប្រាសចោលលោកទាំងពួងគ្រប់គ្រាគ្រប់ពេលវេលាតែយ៉ាងនេះរហូត
ការចម្រើនចតុប្បដ្ឋានគឺការរលឹកសិក្សារឿយៗនៅសភាវៈធម៌ដែលកំពុងប្រកាសបញ្ញាមានការឃើញនៅនាមរូបពុំមែនជាសត្វបុគ្គលទូខ្លួនទីបំផុតក៏បានដឹងច្បាស់ថាការរួចផុតចាកទុក្ខគឺនៅត្រង់រំលត់សេចក្តីប្រកាន់ការស្វែងរកនៅកាមសុខដើម្បីបំបត្តិទុក្ខសោកនោះគឺមិនអាចរួចផុតចាកទុក្ខបានទេពីព្រោះការស្វែងរកនៅកាមសុខគឺជាតណ្ហាជាហេតុនាំឲ្យកើតទុក្ខនាំឲ្យមាននៅជាតិជារាមរណៈកាមទាំងឡាយមានសេចក្តីសុខតិចមានទុក្ខច្រើនមានសេចក្តីចង្អៀតចង្អល់ច្រើនការលះបង់នៅទុក្ខដោយការប្រព្រឹត្តព្រហ្មចរិយធម៌គឺចម្រើននៅអរិយមគ្គអង្គ8ប្រការទើបជាការលះបង់បាននៅទុក្ខយ៉ាងពិតប្រាកដសតបដ្ឋានៈបដិបត្តិកំចាត់បង់នៅកិលេសជាតតាំងកបហណៈហើយមានការបង្អោនទៅកាន់ព្រះនិព្វានគឺជាការបដិបត្តិដើម្បីបាននៅអរិយមគ្គជាលោកុត្តរៈមានព្រះនិព្វានជាអារម្មណ៍រំលត់កិលេសដាច់ជាសមុច្ឆេទបហណៈនេះជាការបដិបត្តិកំចាត់បង់នៅទុក្ខការសិក្សាអំពីអរមណបច្ច័យនិងការចម្រើនសតបដ្ឋាននាំឲ្យបានស្គាល់លោកក្នុងអរិយវិន័យហើយបានដឹងអំពីការចាប់ចម្ពាក់នៅក្នុងលោកនិងបានដឹងអំពីការរួចផុតចាកលោកការរំលត់ទុក្ខគឺព្រះនិព្វានតាមពិតលោកដែលពពួកសត្វចាប់ចម្ពាក់នៅនោះគឺរូបារម្មណ៍សត្វទារម្មណ៍កន្ធារម្មណ៍រសារម្មណ៍ផតពីរម្មណ៍និងតហមារម្មណ៍ដែលអារម្មណ៍ទាំង6នេះជាសង្យោជនៈធម៌នឹងឯងសង្យោជនិយធម៌នឹងឯងតាមពិតលោកដែលពពួកសត្វជាប់ចម្ពាក់នៅនោះគឺរូបារម្មណ៍សត្វទារម្មណ៍កន្ធារម្មណ៍រសារម្មណ៍ផតពីរម្មណ៍និងតហមារម្មណ៍ដែលអារម្មណ៍ទាំង6នេះជាសង្យោជនិយធម៌នឹងឯងសង្យោជនិយធម៌បានដល់ធម៌ដែលជាគ្រឿងនាំឲ្យជាប់ចម្ពាក់គឺនាំឲ្យកើតសង្យោជនៈដោយអារម្មណបច្ច័យសង្យោជនៈនេះឯងដែលជាគ្រឿងចងពាត់ពន់សត្វណាដែលជាគ្រឿងចងពាត់ពន់សត្វលោកឲ្យជាប់នៅក្នុងវដ្តសង្សារព្រោះថាសេចក្តីប្រកាន់ថានោះជារបស់យើងនោះជាយើងនោះជាខ្លួនរបស់យើងក៏គឺជាតួសង្យោជនៈនឹងឯងដូច្នេះទៅឈ្មោះថាសង្យោជនៈជាគ្រឿងចងទុកនៅពពួកសត្វឲ្យជាប់ក្នុងភពតាមពិតដោយបរមត្ថសត្វមិនមានទេព្រោះហេតុដូចនេះហើយទៅការកំចាត់នៅសង្យោជនៈដោយបញ្ញាបានឈ្មោះថាសត្វរមែងរួចផុតចាកលងបានដល់ទីបំផុតទុកគឺព្រះនិព្វានព្រះនិព្វានមិនមែនជាការអស់ទៅនៃសត្វបុគ្គលចាកភពនោះទេប៉ុន្តែជាការអស់ទៅនៃតណ្ហាដែលប្រាថ្នាភពនោះឯងតាមពិតសត្វបកុលមិនមានដោយបរមត្ថស្រាប់ទៅហើយប៉ុន្តែដោយអំណាចតណ្ហាមានអ្នកតិដ្ឋិទៅមានសេចក្តីប្រកាន់ថាខ្លួនយើងមានក្នុងភពមានយើងនិងមានអវយវ័យជារបស់យើងអរិយមគ្គជាលោកុត្តរៈរំលត់សេចក្តីប្រកាន់ក្នុងពេលណាអរិយមគ្គនោះឈ្មោះថាជាផ្លូវដ៏ប្រសើរព្រោះនាំសត្វចេញចាកអំពីលោកនេះឬធ្វើឲ្យសត្វរួចផុតចាកលោកនេះនិងលោកដតីពោលគឺបានដល់នៅព្រះនិព្វានការអប់រំសតបដ្ឋានបានធ្វើឲ្យជាក់ច្បាស់នៅព្រះនិព្វានមិនមានសេចក្តីយល់ថាខ្លួនមានក្នុងលោកនេះហើយដល់ពេលស្លាប់ទៅខ្លួនត្រូវទៅកើតក្នុងលោកខាងមុខនោះឡើយសួរថាបើស្លាប់ទៅខ្លួនមិនទៅកើតទៀតទេមានតែឧច្ឆេតតិដ្ឋិដែលយល់ថាសត្វស្លាប់ទៅសូន្យមិនកើតទៀតមិនមែនទេឬ
ឆ្លើយថាមិនមែនទេការចម្រើនសតិប្បដ្ឋានវិបស្សនាបានជាក់ច្បាស់បានត្រាស់ដឹងនៅទុក្ខសច្ចៈសមុទយសច្ចៈនិរោធសច្ចៈនិងមគ្គសច្ចៈឃើញការកើតក្នុងភពថ្មីគឺជាទុក្ខសច្ចៈសោនចាកសត្វបុគ្គលទូខ្លួនអ្នកកើតការរលត់នៅសេចក្តីប្រកាន់ថាមានទូខ្លួនក្នុងលោកនេះនិងការរលត់ការប្រកាន់ថាហ្នឹងហើយនឹងរំលត់ការប្រកាន់ថាមានទូខ្លួនក្នុងលោកដតីការរំលត់នៅសេចក្តីប្រកាន់នេះគឺជានិរោធសច្ចៈអារម្មណ៍របស់វិបស្សនាការចម្រើនសតិប្បដ្ឋានក្នុងជីវិតប្រចាំថ្ងៃត្រូវអាស្រ័យសេចក្តីអត់ធន់គឺខន្តីធម៌សេចក្តីអត់ធន់នេះគឺហាមឃាត់នៅចំណង់ដែលចង់បានសតិបញ្ញាច្រើនច្រើនព្រោះបើមិនមាននៅសេចក្តីអត់ធន់ទេនោះលោភៈវានឹងនាំឲ្យយើងឃ្លាតចាកអំពីសេចក្តីព្យាយាមក្នុងការសង្កេតពិនិត្យរលឹកសិក្សានៅសភាវៈធម៌តាមពិតក្នុងជីវិតប្រចាំថ្ងៃការមិនមានសតិច្រើនច្រើនក្នុងមួយថ្ងៃមួយថ្ងៃនោះមិនមែនព្រោះយើងមិនចម្រើនសតិឬព្រោះយើងមិនបានបង្កប់សតិប្រើសតិនោះទេតាមពិតព្រោះហេតុរបស់សតិមិនបានគ្រប់គ្រាន់ជាការចាំបាច់ត្រូវឲ្យបានដឹងថាតើសតិវិបស្សនាមានលក្ខណៈយ៉ាងណាហើយតើសតិវិបស្សនាមានការរលឹកដឹងអ្វីឃើញច្បាស់នៅអ្វីហើយក្នុងពេលណាកន្លែងណាដូច្នេះត្រូវរៀនត្រូវស្ដាប់ត្រូវសន្ទនាឲ្យបានយល់ច្បាស់សតិមានការរលឹកដឹងជាលក្ខណៈវិបស្សនាមានការឃើញច្បាស់ដោយបញ្ញាជាលក្ខណៈរលឹកដឹងអ្វីឃើញច្បាស់នៅអ្វីសភាវៈធម៌ក្នុងជីវិតប្រចាំថ្ងៃគឺជាអារម្មណ៍របស់សតិវិបស្សនាព្រោះថាជីវិតប្រចាំថ្ងៃនេះមិនមែនយ៉ាងដតីក្រៅអំពីសេចក្តីពិតឡើយបើមិនរលឹកសិក្សាឲ្យតល់តែបានជាក់ច្បាស់ថាសភាវៈធម៌ក្នុងជីវិតប្រចាំថ្ងៃមិនមែនជាសត្វបកលទូខ្លួនទេនោះគឺដាច់ខាតប្រកាសជាមិនអាចដឹងថាការរួចផុតចាកតោកនោះនៅត្រង់ការរំលត់សេចក្តីប្រកាន់ឡើយហើយក៏នៅតែមានការប្រកាន់ចំពោះសភាវៈធម៌ជាដដែលឈ្មោះថាពុទ្ធជនអាស្រ័យវត្តៈការមានខន្តីមិនឲ្យមានចំណងចង់បានសតិច្រើនច្រើនដែលចំណងនេះវានាំឲ្យយើងទៅរកការប្រព្រឹត្តខុសនោះការមាននៅខន្តីនេះនាំឲ្យមានការចម្រើននៅសេចក្តីព្យាយាមសង្កេតពិនិត្យរឿយៗចំពោះរូបធម៌និងនាមធម៌នៅពេលដែលកំពុងប្រកបតាមផ្លូវភ្នែកផ្លូវត្រចៀកផ្លូវច្រមុះផ្លូវអណ្តាតផ្លូវកាយផ្លូវចិត្តសតិវិបស្សនាមានការស្រាវជ្រាវរៀបរកការពិតនៅក្នុងសភាវៈធម៌ដូច្នេះទើបសតិប្បដ្ឋានវិបស្សនាមានតែរូបធម៌នាមធម៌ជាបរមត្ថសុទ្ធជាអារម្មណ៍គឺមិនមានបញ្ញត្តិទាំងអស់ជាអារម្មណ៍ឡើយដោយបញ្ញត្តិមិនមែនជាសភាវៈធម៌ពិតបញ្ញត្តិមិនមាននៅសភាវៈលក្ខណៈមិនមាននៅការកើតរលត់ដូចជាសភាវៈធម៌ទេបុគ្គលអ្នកចម្រើនសតិប្បដ្ឋានមិនបានឃើញសតិវិបស្សនាមានការចម្រើនឡើងកើតឡើងដោយទូខ្លួនជាអ្នកឲ្យចម្រើនឲ្យកើតនោះឡើយគឺបានដឹងបានឃើញតាមពិតនៅការចម្រើនឡើងកើតឡើងនៃសតិវិបស្សនានោះព្រោះហេតុពិតពិតសូនចាកទូខ្លួនជាអ្នកបង្កប់បញ្ជាសតិសូនចាកទូខ្លួនក្នុងលោកភ្នែងសូនចាកទូខ្លួនក្នុងលោកត្រចៀកសូនចាកទូខ្លួនក្នុងលោកច្រមុះសូនចាកទូខ្លួនក្នុងលោកអណ្តាតសូនចាកទូខ្លួនក្នុងលោកកាយសូនចាកទូខ្លួនក្នុងលោកចិត្តតាមពិតធម៌ទាំងឡាយកើតអំពីហេតុ
អភិធម្ម3ដកលេខ40អភិធម្ម3ដកលេខ94ទំព័រ231ហ្នឹងគឺគម្ពីរមហាបាឋាន3ដកខ្មែរយើងគឺរាប់ពីលេខ94ហ្នឹងទៅនេះគឺជាមេរៀនធម៌បាឋានដែលស្រង់សេចក្តីមកអំពីបត្រៃវិដកព្រះថាកថាណាបញ្ហាវិរៈនៃអារមណបច្ច័យកុសលោតហមោកុសលសៈតហមាសៈអារមណបច្ច័យនៈបច្ច័យោប្រែថាកុសលធោជាបច្ច័យនៃកុសលធោដោយអារមណបច្ច័យមាន10ចំណុចគឺ1ទាននាងកតវាសីលังសមាទយត្វាឧបោសថកម្មังកតវាតាំងបច្ចវេកតិបុគ្គលឲ្យទានរសាសិលធ្វើឧបោសថកម្មហើយពិចារណានៅកុសលនោះបច្ច័យគឺមហាកុសល8ចេតសិកប្រកប38បច្ចយុបណ្ណៈគឺផលបានមកពីបច្ច័យមិញណាមហាកុសល8និងចេតសិក33វាអបមញ្ញា2វិរតិចេតសិក3ដោយមិនមែនជាចេតសិកសម្រាប់ពិចារណានឹងអធិកថាអរមណបច្ច័យបាត់ថាទាននាងតត្វាគឺលះបង់នៅរបស់ដែលគួរឲ្យម្យ៉ាងទៀតបានដោយចេតនាជាហេតុនៃការឲ្យតត្វាគឺជំរះចេតនាឲ្យផុសផង់លះបង់ដោយមត់ចត់បាត់ថាសីលังសមាទយត្វាគឺសមាទាននិច្ចសិលដោយអំណាចសិលមានអង្គ5ឬអង្គ10ជាដើមសមាទានវិរតិនឹងឯងសមាទានវិរតិត្រង់សម្ដែងហើយដោយពាក្យនេះចំណែកសម្បត្តិវិរតិនិងសមុឆេតវិរតិមិនបានត្រាស់ទុកព្រោះមិនបានប្រកាសថាជាសិលក្នុងលោកសំបីមិនបានត្រាស់ទុកក៏ពិតមែនប៉ុន្តែក៏ជាអរមណបច្ច័យបានដូចគ្នាសមុឆេតវិរតិជាអរមណបច្ច័យនៃកុសលរបស់ព្រះសិក្ខាបុគ្គលតែប៉ុណ្ណោះមិនចំពោះបុគ្គលដតៃឡើយបាទថាឧបោសថកម្មังកតវាគឺធ្វើឧបោសថកិរិយាដែលមានអង្គ8ក្នុងថ្ងៃឧបោសថដោយលោកបានពោលទុកថាមិនកាប់បីសម្រាប់សត្វនិងមិនកាប់បីកាន់យកនៅវត្ថុដែលម្ចាស់ទ្រព្យគេមិនបានឲ្យជាដើមបាទថាតាំងបច្ចវេខតិមានសេចក្តីថាព្រះសិក្ខាបុគ្គលឬពធជនក៏ដោយរមែងពិចារណានៅកុសលនោះម្យ៉ាងទៀតសំបីព្រះរហន្តក៏រមែងពិចារណាពិតណាស់សម្រាប់ព្រះរហន្តកុសលដែលធ្វើហើយក្នុងកាលមុនក៏ឈ្មោះថាជាកុសលការលោកពិចារណាដោយចិត្តណាចិត្តនោះឈ្មោះថាកិរិយាចិត្តព្រោះដូច្នោះកិរិយាចិត្តនោះទើបមិនបាននៅក្នុងអធិការនេះថាកុសលោធម្មោកុសលសៈតហមាសៈដែលជាបញ្ហាវិរៈទី1រំលឹកសតបដ្ឋាននៅពេលណាមានការពិចារណាចំពោះកុសលធម៌ដែលបានធ្វើហើយឬដែលនឹងត្រូវធ្វើក្នុងពេលខាងមុខនៅពេលនោះការពិចារណានោះឯងជាទីតាំងនៃសតិរលឹកបើពិចារណាដោយកុសលចិត្តពិតពេញកុសលធម៌ដែលពិចារណានោះក៏ជាធម្មីពុំមែនជាយើងឡើយចំពោះអរាមណបច្ច័យគឺជាបច្ច័យនាំឲ្យកើតចិត្តនិងចេតសិកតែប៉ុណ្ណោះមិនមានមនុស្សសត្វបុគ្គលកើតដោយអរាមណបច្ច័យសោះឡើយនេះហើយគឺជាការសិក្សាដោយល្អនៅក្នុងព្រះពុទ្ធសាសនា
2ពពេសុចិន្នានីបច្ចវេខតិបុគ្គលពិចារណាពួកកុសលដែលធ្លាប់សន្សំល្អហើយក្នុងកាលមុនបច្ច័យគឺមហាកុសល8និងចេតសិក38ជាអរម្មណបច្ច័យបច្ចយប្បនៈមហាកុសល8និងចេតសិក33ជាទូពិចារណាអត្ថកថាក្នុងចំណុចទី2ពិតណាស់កម្មដែលធ្វើចិត្តចិត្តគ្នាទ្រង់ត្រាស់ថាឲ្យហើយសមាទានហើយធ្វើហើយនឹងឯងពិតណាស់កម្មដែលធ្វើចិត្តចិត្តគ្នាទ្រង់ត្រាស់ថាឲ្យហើយសមាទានហើយធ្វើហើយបទថាពពេសុចិន្នានីកម្មទាំងអស់នេះក៏បីជ្រាបថាមិនបានធ្វើចិត្តចិត្តគ្នាទេម្យ៉ាងទៀតពាក្យនេះត្រាស់ទុកមកដើម្បីសម្ដែងដល់កាមាវចរៈកុសលដតីអំពីមុននឹង3ឈាននីវុទ្ធហិតវាឈាននាងបច្ចវេខតិបុគ្គលចេញចាក់ឈានហើយពិចារណាឈានបច្ច័យបានដល់មហកតកុសលចិត្ត9និងចេតសិក35វាវិរតិចេតសិក3ជាអារម្មណបច្ច័យបច្ចយប្បនៈមហាកុសលចិត្ត8និងចេតសិក33ជាទូពិចារណាអត្ថកថាចំណុចទី3ពាក្យថាឈាននាងវុទ្ធហិតវាប្រែថាចេញហើយចាក់ឈានម្យ៉ាងទៀតនេះឯងជាព្រះបាលីសតបឋានសង្កតៈធัวទាំងឡាយទោះបីជាកុសលក៏ដោយក៏នៅក្នុងអំណាចមិនទៀងដែលបច្ច័យតតែងហើយដែលកើតឡើងហើយមិនមែនជាទីបំផុតទុកព្រះសម្មាសម្ពុទ្ធត្រាស់ដឹងនៅសេចក្តីទុកនឹងឯងព្រះសម្មាសម្ពុទ្ធត្រាស់ដឹងនៅទីបំផុតទុកគឺព្រះនិព្វានជាអសង្កតៈធัวមិនប្រែប្រួលគឺជាបរមសុខការអប់រំសតបដ្ឋានប្រព្រឹត្តទៅដើម្បីជាច្បាស់ក្នុងនាមរូបហើយរំលត់សេចក្តីប្រកាន់នៅនាមរូបថាជាសត្វបុគ្គលទូខ្លួនការបដិបត្តិរំលត់នៅសេចក្តីប្រកាន់យ៉ាងនេះទើបឈ្មោះថាជាហេតុនៃនិរោធសច្ចៈគឺព្រះនិព្វានពាក្យថាហេតុមិនមែនជាបច្ច័យនាំឲ្យកើតផលទេណាពាក្យថាហេតុមិនមែនជាបច្ច័យនាំឲ្យកើតផលធัวទេតែជាហេតុព្រោះស្របគ្នាជាមួយផលគឺសតបដ្ឋានបដិបត្តិកំចាត់សេចក្តីប្រកាន់ថាមានសត្វបុគ្គលទូខ្លួននៅក្នុងនាមរូបដោយបានឃើញនាមរូបតាមពិតក្នុងជីវិតប្រចាំថ្ងៃឯចំណែកការមិនប្រកាន់នោះឯងជាព្រះនិព្វានទៅព្រះនិព្វានឈ្មោះថាជាផលពាក្យថាផលក្នុងទីនេះមិនមែនជាបច្ចយប្បនធោទេតែជាផលដោយមកអំពីស្របជាមួយគ្នានឹងការបដិបត្តិត្រូវគឺជាផលប្រៀបដូចជាទីបំផុតនៃការដើរផ្លូវបើមិនមានការអប់រំនៅសតបដ្ឋានរលឹកដឹងរូបធម៌នាមធម៌ជាប្រក្រតីជាទូទៅទេនោះឈ្មោះថាមិនអប់រំហេតុនៃនិរោធសច្ចៈឡើយចំណុចទី4នៃបញ្ហាវីរៈទី1សេកហាកោត្រភុងបច្ចវេខន្តិវោទាននាងបច្ចវេខន្តិព្រះសិក្ខាបុគ្គលទាំងឡាយពិចារណាកោត្រភូញានពិចារណាវោទានអ្នកវោទានអ្នកគឺការភោផង់ដីភោផង់នឹងបច្ច័យបានដល់មហាកុសលញានសម្បយុត4ដួងចេតសិក33វាវិរតិ3អបមញ្ញា2
ជាកោត្រភូវោទានៈបច្ចយប្បនៈមហាកុសលចិត្ត8និងចេតសិក33ជាទូពិចារណាចំណុចទី5សិកហាមគ្គាវុទ្ធហតវាមគ្គាំងបច្ចវេកហន្តេព្រះសិក្ខាបុគ្គលទាំងឡាយចេញចាកមគ្គពិចារណាមគ្គបច្ច័យមគ្គ3ខាងក្រោមណាមគ្គខាងក្រោម3បានដល់លោកុត្តរៈកុសលចិត្ត15និងចេតសិក36ជាអរមណបច្ច័យបានជាមិនមានអរហត្តមគ្គព្រោះអរហត្តមគ្គគួរដល់ព្រះអសិក្ខបុគ្គលពិចារណាដោយមហាកិរិយាតែប៉ុណ្ណោះបច្ចយប្បនៈមហាកុសលញាណសម្បយុត្តចិត្ត4ដួងចេតសិក33នឹងឯងមហាកុសលញាណវបយុត្ត4ដួងមិនអាចមានលោកុត្តរៈជាអារម្មណ៍ទេទើបត្រូវវាអត្ថកថាចំណុចទី4និងទី5ពាក្យថាសិកហាកោត្រភុងទ្រង់ត្រាស់សម្ដៅដល់ព្រះសោតាបនៈបុគ្គលពិតណាស់ព្រះសោតាបនៈបុគ្គលនោះរមែងពិចារណាកោត្រភូពាក្យថាវោទានៈទ្រង់ត្រាស់សម្ដៅដល់ព្រះសកតាគាមីនិងព្រះអនាគាមីព្រោះថាចិត្តរបស់លោកទាំងអស់នោះឈ្មោះថាជាធម្មជាតិផូផង់បាទថាសិកហាគឺព្រះសោតាបនៈបុគ្គលព្រះសកតាគាមីនិងព្រះអនាគាមីបាទថាមគ្គាវុទ្ធហតវាគឺចិញ្ចាមគ្គដែលខ្លួនបានហើយដោយអំណាចការឈានកន្លងភវង្គនៃមគ្គនិងផលចំណែកការចិញ្ចាមគ្គសុតសុតនោះហើយពិចារណារមែងមិនមានបាទគួរយល់ដឹងមិនមែនសំខាន់នៅត្រង់ការប្រកាន់ថាមានខ្លួនហើយខ្លួនជាអ្នកបានឬនឹងជាអ្នកបាននៅអ្វីអ្វីច្រើនច្រើននោះទេប៉ុន្តែដែលពិតជាសំខាន់ហើយប្រសើរណាស់នោះគឺឃើញធម៌ទាំងឡាយមិនមែនខ្លួនការឃើញធម៌ទាំងឡាយថាមិនមែនតួខ្លួនហ្នឹងឯងដោយអប់រំសតបដ្ឋានរលឹករឿយរឿយមិនរំលងចាអំពីរូបធម៌និងនាមធម៌ជាធម្មតាធម្មតាដែលកើតអំពីហេតុបច្ច័យនិងដែលកំពុងប្រកាសតាមពិតសេចក្តីប្រកាន់ថាមានតួខ្លួនឯងនោះគឺប្រកាន់ចំពោះសភាវៈធម៌ដែលកើតមានជានិច្ចជាកាលធម្មតាធម្មតារាល់ថ្ងៃឲ្យតែមានអ្វីកើតឡើងអាស្រ័យនឹងខ្លួនក៏ប្រកាន់ថាជាខ្លួនឬជារបស់ខ្លួនឯងទៅរូបវេទនាសញ្ញាសង្ខារវិញ្ញាណដែលកើតមានឡើងយ៉ាងណាត្រឹមប៉ុណ្ណាក្នុងភូមិណាការប្រកាន់ក៏មានត្រឹមតែខណ្ឌហ្នឹងឯងការប្រកាន់ក៏មានចំពោះត្រឹមតែខណ្ឌប៉ុណ្ណោះណារូបវេទនាសញ្ញាសង្ខារវិញ្ញាណដែលកើតមានឡើងយ៉ាងណាត្រឹមប៉ុណ្ណាក្នុងភូមិណាការប្រកាន់ក៏មានត្រឹមតែចំពោះខណ្ឌប៉ុណ្ណោះក្នុងភូមិនោះដូច្នេះសតបដ្ឋានបដិបត្តិក៏រមែងរលឹកដឹងសិក្សាចំពោះរូបវេទនាសញ្ញាសង្ខារវិញ្ញាណដែលកំពុងកើតមានប្រកបនោះនោះរំលត់ការប្រកាន់បន្តិចម្ដងបន្តិចម្ដងដែលឃើញត្រឹមតែជាបរមត្ថធម៌ចំណុចទី6សេកហាវីពុទ្ធជនីវីកុសលអនិច្ចតោទុក្ខតោអនត្តតោវិបស្សន្តិព្រះសិក្ខាបុគ្គលទាំងឡាយក្តីពួកពុទ្ធជនក្តីពិចារណាឃើញច្បាស់នៅកុសល
ដោយសេចក្តីថាជារបស់មិនទៀងជាទុកជាអនត្តាបច្ច័យគឺលោកយៈកុសលចិត្ត17និងចេតសិក38ជាទីតាំងនៃសតិរលឹកដឹងនិងជាអារម្មណ៍របស់វិបស្សនានឹងបច្ច័យនឹងគឺសំដៅយកលោកយៈកុសលចិត្ត17ចេតសិក38ជាទីតាំងនៃសតិរលឹកដឹងនិងជាអារម្មណ៍របស់វិបស្សនាបច្ចយប្បនៈមហាកុសលចិត្ត8ចេតសិក33ជាទួពិចារណាកាលសតិមិនមានកម្លាំងការពិចារណាដោយមហាកុសលញាណវិបយុទ្ធក៏មានដែរសតិអាចប្រះចាកបញ្ញាបានប៉ុន្តែបញ្ញាមិនបានប្រះចាកសតិទេអត្ថកថាចំណុចទី6ការចូលដល់វិបស្សនាជាកុសលដែលប្រព្រឹត្តទៅក្នុងភូមិ3មានភូមិ3ជាអារម្មណ៍តែប៉ុណ្ណោះណាការចូលដល់វិបស្សនាជាកុសលដែលប្រព្រឹត្តទៅក្នុងភូមិ3មានភូមិ3ជាអារម្មណ៍តែប៉ុណ្ណោះអ្នកសិក្សាកបីជ្រាបក្នុងបទនេះថាកុសលអនិច្ចតោក៏កុសលថ្នាក់វិបស្សនាជាកាមវិចារៈតែម្យ៉ាងសតិបញ្ញាក៏អាចមានលោកុត្តរៈជាអារម្មណ៍បានដែរប៉ុន្តែសតិបញ្ញានោះនៅក្នុងពួកកោតរភូមគ្គផលបច្ចវេខណៈនិងអភិញ្ញានឹងឯងសូមអនុមោទនា